ចា៎នាងខ្ញុំសូមអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូននៅក្នុងសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទអំពីតារាជើងចាស់មកជម្រាបជូនពុកម៉ែបងប្អូនទស្សនាស្ដាប់ដែលមានចំណងជើងថាស្អែកខានស្អែក40ឆ្នាំហើយតែលីម៉ារីណានៅតែស្រស់ស្អាតខ្ញងចា៎តែមុននឹងចូលអត្ថបទក៏សូមអោយពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹង Like និង Share អ្នកមួយផងចា៎លីម៉ារីណាត្រូវបានមហាជនក្នុងប្រទេសជាច្រើនស្គាល់ថាជាតារាសម្ដែងស្រីជើងចាស់ដ៏មានប្រជាប្រិយភាពមួយរូបដែលមានទាំងសម្រស់និងទេពកោសល្យយ៉ាងប៉ិនប្រសប់ក្នុងការសម្ដែងចា៎ជាក់ស្ដែងគេសង្កេតឃើញថាដោយសារតែអំណោយផលនៃសម្រស់របស់ខ្លួនទោះបីមានវ័យជ្រេបន្តិចក៏ដោយក្តីក្រោយវិលចូលសិល្បៈវិញទីផ្សារសម្ដែងភាពយន្តរបស់អ្នកនាងលីម៉ារីណានៅតែមានសន្ទុះមិនខុសពីកាលពីមុនឡើយចា៎យ៉ាងណាមិញបន្ទាប់ពីបានសម្ដែងជាតួអង្គលោកស្រីទី1ក្នុងខ្សែភាពយន្តខ្នាតធំរបស់ផលិតកម្មរស្មីហង្សមាសរឿងរាជិនីភូមិគ្រឹះគេក៏សម្គាល់ថាតារាស្រីវ័យជ្រេរូបនេះពិតជាមានភាពលេចធ្លោនៅពេលដែលតែងតួក្នុងសម្លៀកបំពាក់ចំនួនបារាំងដើម្បីតម្រូវនឹងសាច់រឿងខ្លាំងណាស់ចា៎រូបថតប៉ុន្មានសញ្ញឹកដែលបានបង្ហោះដោយអ្នកដឹកនាំរឿងលោកកៅសីហាបានធ្វើឲ្យតារាស្រីវ័យ39ឆ្នាំរូបនេះត្រូវបានមហាជនកោតសរសើរយ៉ាងខ្លាំងដោយសារតែមួយឈុតដែលនាងបានរំលេចនោះគឺអ្នកណាក៏មើលឃើញថាស្រស់ស្អាតនិងពិតជាស័ក្តិសមជាមួយនឹងវ័យរបស់នាងបូករួមទាំងរូបសម្រស់ដ៏ស្រស់ស្អាតពីធម្មជាតិពិតជាសមសួនខ្លាំងណាស់ចា៎តាមរយៈរូបភាពជាច្រើនសញ្ញឹកដែលបានបង្ហាញសិតតែស្អាតខ្ញងខ្លាំងរួមផ្សំជាមួយនឹងរូបឆោមដ៏ស្រស់ក្មេងជាងវ័យរបស់នាងធ្វើឲ្យអ្នកណាអ្នកណាលន់មាត់សរសើរថាតារាស្រីរូបនេះមានសម្រស់ស្រស់ស្អាតមិនធម្មតាចា៎អត្តបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនចានាងខ្ញុំមើលទៅក៏គាត់ស្រស់ស្អាតខ្លាំងមែនតើពុកម៉ែបងប្អូនជាចុងក្រោយនាងខ្ញុំក៏សូមអរគុណដែលពុកម៉ែបងប្អូនតាមដានតាំងពីដើមដល់ចប់ហើយសូមអរពុកម៉ែបងប្អូនជួយចុចសញ្ញាកាត់ក្រេតនិងសញ្ញាកណ្ដឹង Like និង Share ម្នាក់មួយផងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា